បាទសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំបង្រៀនអ្នកនរគ្នាធ្វើលំហាត់ស្វេនីមួយពិតតទៀតណាគឺមេរៀនទី1ថ្នាក់ទី11កម្រិតមូលដ្ឋានគេឲ្យយើងសរសេរទូនៃស្វីត an កំណត់ដោយ an ស្មើនឹង1លើ n បូក1ដែល n យើងយក n ធំជាងឬស្មើ1ហើយតូចជាងឬស្មើ4អូខេតោះអានេះតែយើងទៅមើលចម្លើយអ្នកគ្នាចម្លើយសរសេរទូនៃស្វីត an អញ្ចឹងយើងមានណាយើងមាន an ស្មើនឹង1លើ n បូក1ដែល n ធំជាងឬស្មើ1តូចជាងស្មើ4បាទតើមានន័យដូចម្ដេចអញ្ចឹង n ធំជាងស្មើ1តូចជាងស្មើ4មានន័យថា n យើងយកតម្លៃពី1 2 3 4ចឹងយើងមាន4តម្លៃណាចឹងយើងយក4តម្លៃនេះ4តម្លៃនេះគឺ n ស្មើ1 n ស្មើ2 n ស្មើ3 n ស្មើ4នេះយកមកជំនួសចូលក្នុង an តោះចំពោះ n ស្មើ1នោះណាជំនួស n ដោយ1កន្លែង an នោះ a1 ស្មើនឹង1លើ1បូក1បាទកន្លែងណាមាន n នេះយើងជំនួសដោយ1ទាំងអស់អញ្ចឹង1លើអានេះ1បាន2អញ្ចឹងបាន1លើ2ចំពោះ n ស្មើ2កន្លែងណាដែលមាន n នេះនៅក្នុងអាស្វីតដើមនេះកន្លែងណាមាន n យើងត្រូវជំនួស n ដោយ2អញ្ចឹងយើងបាន a2 ស្មើនឹង1លើអានេះដាក់ដោយ2អញ្ចឹងបាន2បូក1អញ្ចឹង2បូក1 3អញ្ចឹងបានស្មើនឹង1លើ3បាទតទៀតចំពោះ n ស្មើ3នោះ a មានន័យថាយើងត្រូវយកn កន្លែងណាដែលមាន n នេះក្នុងស្វីតដើមនេះជំនួសដោយ3អញ្ចឹងនោះ a3 ស្មើនឹង1លើកន្លែងនេះ n យើងដាក់ដោយ3អញ្ចឹងបាន3អញ្ចឹង1បូក3ស្មើនឹង1លើ4បាទចំពោះ n ស្មើ4ដូចគ្នាដែរកន្លែងណានេះស្វីតដើមនេះកន្លែងណាដែលមាន n យើងជំនួសដោយ4អញ្ចឹងនោះបាន a4 ស្មើនឹង1លើនេះ n នេះដាក់ដោយ4អញ្ចឹងយើងបាន1លើ4បូក1អញ្ចឹង4បូក1នេះវាត្រូវស្មើ5អញ្ចឹងស្មើនឹង1លើ5ដូចនេះស្វីតស្វីត an គឺយើងក៏ស្រង់ចម្លើយឡើងវិញគឺមានអីខ្លះ1លើ2 1លើ3 1លើ4និង1លើ5បាទសូមអរគុណ